តោះនេះអ្នកគ្រូដែរឆែកសភៅអ្នកធ្វើពីកាផ្ទះហ្នឹងមកឲ្យត្រីបានសភៅបើបានធ្វើគេកាផ្ទះងារគេការងារផ្ទះ តែព្រោះខ្ញុំចង់ខ្លាចជានាយក ហ៎តែខ្លាចជានាយកបើមិនខំរៀនផងណា អូចង់ខ្លាចជានាយកអូចាំ អូចង់ខ្លាចជានាយកអែចង់ខ្លាចជានាយកអត់ចេះអីបន្តិចទេចង់ខ្លាចជានាយក បើខ្លាចជានាយកមិនខំរៀន ខំរៀន មានផែនការរបស់ខ្ញុំហើយ អឺមានផែនការអ្វីទៅ ហេង មានផែនការអ្វីមានផែនមានផែនការអ្វីទៅ ចាំធំឡើងខ្ញុំសុំគេធ្វើជានាយកហ្មង អឺ សើច ធ្វើជានាយក សើចខ្លះ ធ្វើធ្វើជានាយក សើចដែរទៀតសើចដែរសើច មកចាំឲ្យត្រីចូលលើនាយកមួយអ្នកគ្រូ អើយត្រីចង់ខ្លាចអើយជានាយកមែនទេ បាទ លោកនាយក ហើយចង់ខ្លាចជានាយកហើយចូលអឺមកអីចូលមកបងត្រីអញចង់ខ្លាចជានាយកមែនទេ បាទ ចង់ខ្លាចជាយុយុថាជាហើយចូលក្នុងខ្លាចជាយុយុណាហើយចូលឲ្យ2បូក3ស្មើមែន អឺ23មែនទេ ហើយចូលចូលហើយចូលអើយណាស់បើ10ចែក2មែន ចែកឲ្យអ្នកណាលោកគ្រូ បើនិយាយបន្ថែមហ្នឹង បើបើមិនចេះស្អីផងចាំខ្លាចជានាយក សើច ផងរៀនសូត្រទៅអាចខ្លាចជានាយកបាន បាទលោកនាយកខ្ញុំនឹងខំប្រឹងរៀន តែពីថ្ងៃនេះត្រូវត្រូវត្រូវខំរៀនណា ដល់អត់ខំរៀនទេអត់អាចធ្វើជាយុយុបានទេ បាទ ល្អណាស់ទៅច្រឡំពីការការផ្ទះក្នុងគ្រូ អូមានតែចំណង ហាសើចលឺមកអើបាយបាយទាំងអស់គ្នាអញ្ចឹងរឿងខ្លីយើងចប់ហើយអើបាយបាយតិច